អ្នកទាំងអស់គ្នាអាចអានពាក្យមួយបានគឺអ្នកទាំងគ្នាត្រូវចេះតួអក្សរក្រមភាសាអង់គ្លេសហើយនឹងសំឡេងរបស់វាពី A ដល់ Z ហើយនឹងសូរសំឡេងស្រៈខ្លី short vowel ហើយនឹងសូរសំឡេងស្រៈវែង long vowel អញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញពីស្រៈខ្លីមុនដែលស្រៈខ្លីនៅក្នុងភាសាអង់គ្លេសគឺមានចំនួន5ធំៗគឺ short A ស្រៈខ្លី A short E ស្រៈខ្លី E short I ស្រៈខ្លី I short O ស្រៈខ្លី O ហើយនឹង short U ស្រៈខ្លី U អញ្ចឹងមេរៀនទី1ខ្ញុំនឹងបង្ហាញពី short A ស្រៈខ្លី A អញ្ចឹងយើងមកមើលមេរៀនយើងទាំងអស់គ្នាបាទអញ្ចឹង unit 1មេរៀនទី1គឺ short A អញ្ចឹង short A រូបរាងរបស់វាគឺតួអក្សរ A ហ្នឹងឯងហើយស្រៈខ្លី A សំឡេង A បាទហើយនេះគឺជាគំនូរតាំង IPA អញ្ចឹងអ្នកនរគ្នាអាចរៀនទាំងចេះទាំងសំឡេងហើយចេះទាំង IPA ហើយអ្នកនរគ្នាក៏ត្រូវតែចំណាំគំនូរតាំងសំឡេងវាផងដែរដើម្បីយើងពេលមេរៀនក្រោយៗទៀតគឺយើងអាចសង្កល់ហើយនឹងអានបានច្បាស់ទាំងអស់គ្នាបាទអញ្ចឹងសារឡើងវិញ A សំឡេង A ឥឡូវនេះយើងយកទៅប្រកបនៅក្នុងពាក្យរបស់យើងទាំងអស់គ្នាបាទឧទាហរណ៍ពាក្យទី1នេះយើងបានដឹងហើយសំឡេងជួនជាអ្នកបាទគឺ A សំឡេង short A ស្រៈខ្លី A N សំឡេង N ឬក៏ N T សំឡេង T ឬក៏ T ឥឡូវយើងប្រកបមកតើយើងអានចេញអត់ An Ant ឬក៏ Ant Ant អញ្ចឹងពាក្យមួយនេះគឺយើងអានថា Ant ប្រែថាស្រមោលអញ្ចឹងអ្នកអានចេញមួយឥឡូវយើងទៅមើលពាក្យមួយទៀតពាក្យទី2បាទស្រៈខ្លីរបស់យើងគឺ short A A X សំឡេង X X ឬក៏ X អញ្ចឹងអ្នកគ្នាប្រកបមក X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  អញ្ចឹង X ប្រែថាពូថៅចេះអានមួយទៀតដែរឥឡូវយើងទៅមើលមួយទៀតបាទពាក្យមួយទៀតនោះគឺពាក្យថា cat មិនគឺយើងប្រកប cat ចឹងអញ្ចឹងយើងមើល C សំឡេង K ឬក៏ K A សំឡេង A T សំឡេង T ឬក៏ T អញ្ចឹងយើងប្រកបមក K A T cat cat ឆ្មាចេះអានមួយទៀតដែរឥឡូវទៅមើលមួយទៀតបាទពាក្យមួយទៀតគឺពាក្យថា yak yak យើងប្រកបថាម៉េច Y សំឡេង Y A សំឡេង A K សំឡេង K Y A Yeah yak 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 ប្រែថានេះសត្វនេះសត្វចាមរីបាទអូខេអញ្ចឹងយើងទៅមើលពាក្យមួយទៀតបាទយើងកាន់តែចេះអានច្រើនណាស់ឥឡូវមួយទៀតគឺយើងផ្សំជាមួយនឹងជួនជាអ្នក am បាទអញ្ចឹងសំឡេងស្រៈខ្លី A A យើងអាចផ្សំជាមួយនឹងជួនជាអ្នកផ្សេងទៀតដែលលើនេះគឺខ្ញុំលើកយកឧទាហរណ៍គឺតួអក្សរ am អញ្ចឹងយើងកាន់តែយកសំឡេង short A របស់យើងនឹងទៅប្រកបលាយជាមួយនឹងជួនជាអ្នក am មកគឺយើងបានសំឡេងមួយទៀតបាទហើយនៅពេលដែលអ្នកទាំងអស់គ្នាឃើញស្រៈខ្លីជាមួយនឹងតួអក្សរហ្នឹងអ្នកគ្នាអាចអានសំឡេងវាទាំងដុំតែម្ដងមិនចាំបាច់ប្រកបមួយក៏បានដែរបាទអញ្ចឹងឧទាហរណ៍ថា A A am am អញ្ចឹងអ្នកគ្នាឲ្យតែឃើញ A និង am អ្នកគ្នាអានសំឡេង am យកបដ ாய் បាទអញ្ចឹងនេះគឺជាគំនូរតាំងសូរសំឡេង IPA am am នេះគឺជាភាសាខ្មែរចំពោះភាសាខ្មែរវិញគឺពេលខ្លះខ្ញុំទៅសេអត់ត្រូវតាមសំនៀងរបស់វាទេអញ្ចឹងសូមអធិស្ឋានផងបាទឥឡូវនេះយើងមើលចំណុច step បន្តទៀតដែលងាយកាន់តែងាយជាងមុនទៀតបាទអញ្ចឹងអមាញ់មិញយើងបានដឹងពីរូបរាងនៃព្យញ្ជនៈផ្សំជាមួយនឹងស្រៈខ្លីយ៉ាងហើយគឺ a a បូកជាមួយនឹង am អញ្ចឹងយើងបាន am am អញ្ចឹងឲ្យតែឃើញ a am ដឹងតែ am ម្ដងបាទអញ្ចឹងគ្រាន់តែប្រកបសំឡេងរឹសនៅខាងមុខមកហើយភ្ជាប់ជាមួយនឹងពាក្យថាឬភ្ជាប់ជាមួយនឹងសំឡេងថា am មកគឺអូខេអញ្ចឹងអ្នកគ្នាអាចប្រកបបានថា r am ram ឬក៏អ្នកគ្នាអាចប្រកបជារាយក៏បានដែរ r a ra ram ram អញ្ចឹងដូចគ្នាមួយណាស្រួលអ្នកទាំងអស់គ្នាប្រកបតាមមួយនឹងទៅបាទអញ្ចឹង ram ប្រែថាពពែបាទឥឡូវយើងទៅមើលមួយទៀតបាទអញ្ចឹងពាក្យមួយនេះបាទអ្នកគ្នាអានថា man មែនទេបាទមិនក៏អានចេញទី1អ្នកគ្នាស្គាល់សំឡេងទាំងអស់បាត់ហើយអញ្ចឹង am សំឡេង m a n នេះគឺ an ឬក៏ an ណា an m an man អូខេអានចេញមួយទៀតបាទគឺងាយស្រួលបាទឥឡូវទៅមើលមួយទៀតបាទមួយទៀតa n an p សំឡេងឬក៏ p p an pan ប្រែថាខ្ទះបាទងាយបន្តមកទៀតគឺ a n an k an can បាទប្រែថាកំប៉ុងបាទអញ្ចឹងអានចេញមួយទៀតណាឥឡូវយើងទៅមើលទៀតបាទពាក្យទាំងអស់នេះដែលយើងបានអានប្រកបមិញអ្នកគ្នាអាចអានចេញសារឡើងវិញបានទេឥឡូវយើងអានជាមួយខ្ញុំទាំងអស់គ្នាបាទអញ្ចឹងបាទ k at cat អានេះ an ant ant អានេះ y a ya yak yak បាទដល់ពេលនេះ x x ដល់ពេលខាងនេះ f a fa fan ណា fan m a ma man ណា man p a pa pan ណា pan k a ka can ណា can បាទអញ្ចឹងអ្នកគ្នាអានចេញបាត់ហើយឥឡូវយើងមកមើលប្រយោគវិញម្ដងបាទចំពោះប្រយោគវិញបាទយើងកាន់តែទៅដល់មួយចំណុចមួយទៀតណា
A ត្រង់នេះគឺយើងអត់អាន A ទេណាបាទអ្នកគ្នាសូមបញ្ជាក់ដោយសារយើងមេរៀនយើងអត់ទាន់រៀនដល់សំឡេងវាមួយទៀតទេព្រោះតួអក្សរ A មានសំឡេងច្រើនណាស់មានសំឡេង5 6បាទវាមាន A A វាមាន A A វាមាន A វាមានច្រើនណាស់បាទអញ្ចឹងសូមតាមដំណាក់កាលបាទអញ្ចឹងត្រង់នេះអ្នកគ្នាគិតថាចំណាំមកយើងអានថាបាទអញ្ចឹងអានេះយើងប្រកបមក A N N M N man man H as has man has អានេះដូចអំបញ្ញមិញខាងមុខមិញនេះដូចខាងមុខនេះman has a n an k k an can can ខាងនេះ an ណា and and ខាងនេះ a n an p p an pan អញ្ចឹងដល់ពេលយើងអាន man has a can and a pan បាទអញ្ចឹងបើយើងប្រែខ្មែរវិញប្រែថាបុរសម្នាក់មានកំប៉ុងមួយនិងខ្ទះមួយបាទអញ្ចឹងមេរៀនស្រៈខ្លី short A សំលេង A បានបញ្ចប់ហើយអ្នកនរគ្នាសូមចំណាំត្រង់ចំណុចនេះទោះបីជាអ្នកនរគ្នាយកជួយជំនាញណាប្រកបជាមួយនឹងតួអក្សរ A ក៏ដោយក៏ដូចតែគ្នាទេគ្រាន់តែយកជួយជំនាញនោះមកចូលគ្នាខ្ញុំឧទាហរណ៍ថាអ្នកគ្នាយកតួអក្សរ T យកមកប្រកបជាមួយនឹង A A យើងអញ្ចឹងអ្នកគ្នាដាក់មក A A T សំលេងថា at at អូខេប្រកបចេញបាទអញ្ចឹងជួបគ្នានៅវីដេអូមួយទៀតមេរៀនស្រៈ short E 拜拜。